បាទហើយក្នុងឱកាសបុណ្យចន្ទថ្មីនេះក៏សូមផ្ញើជាសារឲ្យសម្រាប់បងប្អូនដែលបើកនៅយានយន្តសុមេតាប្រកាសភ្ជាប់នៅក្របច្បាប់ចរាចរណ៍ជាពិសេសបើកនៅផ្លូវឆ្ងាយសុមេតាប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរកុំធ្វើការបើកនៅជើងគ្នាបាទចា៎ដោយសារតែអ្វីដែលសំខាន់គឺពេលធ្វើចរាចរណ៍ចោគឺចេះអធិស្ឋានដោយសារថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំខ្មែរអញ្ចឹងបងប្អូនក៏ធ្វើដំណើរទៅកំសាន្តក៏ដូចជាទៅវត្តអារាមទីចិត្តទីឆ្ងាយនឹងច្រើនអញ្ចឹងសូមមេត្តាអធិស្ឋានដើម្បីជៀសវាងកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងចាអរគុណបាទអរគុណវគ្គនេះគឺជាវគ្គមួយដែលអ្នកដែលកំពុងតែទន្ទឹងរង់ចាំនឹងជួបជាមួយនឹងក្រុមកបៃរមឹកនៅដល់ជួននៃសាច់រឿងដែលមានចំណងជើងថាអស់សំឡាញ់អាប់ដូច្នេះសូមអញ្ជើញទស្សនាដូចតទៅបានលុយវាកាត់ខោអាវឲ្យមកកផ្លេស្អាតឯស្អាតដល់ស្អាតចឹងនឹកឃើញឪវាតាឪវាបើឃើញឯងស្អាតចឹងភ្លាមផ្លើតហ្មងភ្លាមផ្លើតនឹងគាត់មកសរសើរនឹងសរសើរថាឯងស្អាតតែថ្ងៃហ្នឹងដល់អត់ពីឪវាទៅបានពីណាភាសាមានតែកូននឹងសរសើរប៉ុន្តាមួយនៅចុងភូមិចេះតាមភ្នែកកទុយភ្នែកដាក់ឯងកុំតាណិតកូនឯណាកុំអីយកប៉ិនឹងប៉ុណ្ណាខ្ជិលច្នះណែហើយទៅវត្តទៅវាទៅណែហើយបាលនៅសក់នឹងម៉ានពួរឯងគិតថាឲ្យវាវែងតិចរស់ហាយឡាយសាក់មើលប៉ុនដូចខ្មាស់ចាស់ចាស់នៅក្នុងស្រុកក្នុងភូមិរស់នៅជាមួយកូនដូចអាលោកញីឈ្មោះអញ្ចឹងវាចេះដឹងគិតដល់ឯងជាម្ដាយនឹងអើយនៅក្នុងស្រុកក្នុងភូមិអ្នកណាមិនសរសើរកូនខ្ញុំវាប៉ុននោះប៉ុនដឹងចាស់ដឹងទុំដឹងទុកតរៈអពុកម្ដាយចាស់ទុំនៅចិត្តខាងភូមិផងលបងជំនួសអើយម៉ែអើយកូនអាឃើញឯកូនខ្ញុំសភាពណាស់នេះសភាពមែនតែនហ្មងឯងដើរកាត់ខ្នល់ឡានបុកអើយម៉ែអើយខ្ញុំនិយាយអត់អើយនិយាយឯកូនម៉ែឲ្យនិយាយចាដល់ឯងដល់សភាពម៉ែអើតែនិយាយម៉ែអើយថៃសុំលុយម៉ែហេអញកំពុងប្រសាថាប្រាប់គេអ្នកចិត្តខាងថាកូនឯងចេះសពចេះគ្រប់ដឹងចាស់ដឹងទុំរស់ស៊ីចំម្ដាយឪពុកចំម្ដាយម្ដាយចូលឆ្នាំម៉ែអើយអាចដឹងហើយរដូវចូលឆ្នាំនោះហើយលុយសំខ្លួនឯងយូរហើយអត់មានទេចុះចាយអស់ហើយឃើញគេបើវាចាយអស់ហើយកូនឯងត្រូវចេះសំលុយដឹងអត់ពួកវិចិត្រដល់ការកូនឯងចូលឆ្នាំហើយការកូនឯងហើយចុះបើកូនឯងអត់លុយនេះធ្វើម៉េចទៅហាការហើយពួនយ៉ាងសំហើយបានលុយណាការមិនសួរអាយរដូវចូលឆ្នាំមកសុំលុយម៉ែទៅដើរលេងអញ្ចឹងអីបាទអូទៅចោះកូនឲ្យមួយឆ្នាំវាមានម្ដងណាកូនណាបងឯងអត់ឲ្យលុយផងតែម៉ែប្រាប់កូនឯងសិនទៅដើរលេងកូនឯងទៅលេងលបាញ់លបាំប្រជាប្រិយរដូវចូលឆ្នាំបងគុញចោលឈូងទាញព្រាត់លក្ខសែងស្មាខំកែងអូលងអូលងអាហ្នឹងគេលេងអញ្ចឹងកូនណាខ្ញុំចោលឈូងមិនខ្ញុំចាប់មិនដល់អញស្អប់អញ្ចឹងបានម៉ែប្រាប់កូនឯងហ្នឹងហើយសុំប្រមាណហ្នឹងអញសុំមានតិចទេ2000មកម៉ែសុំមានតែ5000ហ្នឹងទៅទុកទៅស្ដាប់លោកទេអាងាកហ្នឹងអញអាប់អាង3000មកយក2000មកខ្ញុំមាន3000ចាំបាច់សុំឯងម៉ែអញចូល2000បាទឥឡូវអញឲ្យក្តារ5000អត់អញ3000ណាវាអត់មានអា3000ហ្នឹងបានខ្ចីមកអញចូលសុំអញ2000ហ្នឹងយើងបើអញថាទុក3000នេះឲ្យកូនអញ2000ឥឡូវអញជិះពាក់អញសិនណាចុះខ្ញុំជិះពាក់មកអញសិនអាចពាក់3000ណាមកវិញយក3000ឲ្យមកវិញឬអត់ហើយដើរលេងណាកូនណាប្រយ័ត្នប្រយែងខ្លួនណាកូនណាទៅធ្វើតាមម៉ែប្រាប់អញទៅដូររីយឺមកទៅដូរឯណាយកមកវិញឲ្យអញ3000តែកែងថាអញនឹងទៅដូចអាក្មេងម្នាក់ដូចតែយកលុយទៅថ្វាយអ្នកតានោះក្មេងម្នាក់នោះអញដឹងមិនអីកូនបាទមកពីស្រុកក្រៅមកមកដល់ថ្វាយអ្នកតា2000វាមានលុយក្តារ10000ហើយវាចេះនឹងអង្គុយចាំអត់អត់ទៅណាសោះអាគេអាកូននឹងថ្វាយអ្នកតា2000វាមានលុយក្តារ10000ចាំវាទៀនអ្នកតានឹងថាអាប់ឲ្យលុយវា3000វិញអ្នកតានឹងមិនចេះអាប់អត់ថាចឹងឯងមើលឥឡូវឯងហិញអញដូចចឹងដូចអ្នកតាហើយចឹងមកឯងអាប់ឲ្យខ្ញុំវិញហ៎ចឹងហេអាប់វិញទៅទៅចង់ណាកូនណាម៉ែអាឆាប់មកវើយបាទឯងទៅវត្តទៅអីណាម៉ែអាយដឹងហើយមើលវាចាស់លោកអើយលោកកូនខ្ញុំមកទៅណាមកណាក៏ខ្ញុំមិនភ័យដែរព្រោះវាប្រកបដោយកលងធัวច
ទៅទៀះទៅសបាញ់ទុកដាក់ទៀះសបាញ់ក្នុងរៀបចំអីអីបន្តិចខ្ញុំម៉ែមុខជូម៉ែមុខជូរ៉ូស៊ីយ៉ាប់ជូឯងមិនមុខខូចឆ្មាផងមុខឲ្យផ្អែមឲ្យស្រស់ថ្លាដូចអញបានរ៉ូស៊ីធូចឹងអើម៉ែមុខផ្អែមរ៉ូស៊ីធូអើម៉េចថៃថៃរ៉ូស៊ីមានហើយអើម៉េចមិនម៉េចជួចតែគេនៅជួចតែឯងឯងជួលគេនៅអត់ទេឥឡូវអញសួរឯងម៉ែឯងឲ្យលុយឯងបានម៉ែខ្ញុំអើឲ្យ2000ខ្ញុំទៀតអញាចូលឆ្នាំមួយទាំងមូលឲ្យ2000អត់ទៅស៊ីអីអ5000នេះឲ្យ5000ហ្នឹងងាប់អញាម៉ែឯងខំចាំឯងតាំងពីទូចរហូតឯងទូចប៉ុណ្ណឹងអត់ដែលឲ្យ5000ចូលឆ្នាំច្បាស់គាត់អត់មានធ្វើម៉េចឯងមើលអញអើអញទៀម៉ឺនឲ្យម៉ឺនទៀ100000ឲ្យ100000ចាំថ្ងៃមុនអញលួចអស់មួយលានទៀតឲ្យហ៊ានថាអញបានផងចាំអូហើយធ្វើក្លាហាននេះមកចង់ដើរមួយអញហែហើយធ្វើចឹងក្លាហានកើតទេអញធ្វើស្មឺស្មឺចឹងដូចកដៅក្រុនណាមិនដឹងកដៅក្រុនអាឡូហើយធ្វើឲ្យក្លាហានតិចមើលគេក្លាហានហើយអត់ខ្ញុំមួយអូអត់ឯងមួយដែរមិនមានតែពីរនាក់អញហ្នឹងអត់ឯងមួយអញតែឯងហ្នឹងតួគេឲ្យស្លូតធ្វើម៉េចចុះឲ្យស្លូតម៉ែកាចតិចមើលកាចខ្លាអញឲ្យឯងទៅខំមួយខ្លាអីអញឲ្យឯងធ្វើឲ្យមើងម៉ាត់នេះមកកូនប្រុសទ្រង់5ហាត់ប្រមាណ2ហ៊ុនណាអូគេ5ហាត់ខ្ញុំ5ចាអាមហ្នឹងឯងធ្វើស្ញោស្ញោឯងចង់ដើរមិនអញដែរឥឡូវឯងសួរឯងចង់ដើរមិនអញអត់ចង់តាឯងចង់ឯងធ្វើចឹងឯងធ្វើម៉េចឲ្យ5000ឯងទៅស៊ីកើតស៊ីបោស៊ីបោឯងទៅដើរលេងទៅទៀតទៅរំទៅអីគេហ្នឹងឯងបានឯងផឹកស៊ីគេមើលមុខគេអូអានឹងដើរទៅថោកណាអេកុំឲ្យគេថោកមួយយើងចឹងថោកម្នាក់ឯងទៅចឹងឯងបាច់ដើរមកអញអាមិនដឹងពួកម៉ាក់អីចឹងតែអញពិបាកដើរមួយឯងខ្ញុំដើរដែរតនុយឲ្យវាហឺហាមកតនុយមើលទៅអត់លុយចឹងតនុយមកទេអត់លុយក៏ដោយគេមើលមកយើងតនុយទៅឯងងាប់អញឯងមើលអាណាគេថាអញអត់លុយហ៎ថ្ងៃហ៎តើអ្នកដឹងមិនដឹងអើអុយអញមិនធ្វើលេមហាមដូចឯងចឹងនេះអីបានលុយឥឡូវតិចទៀតអញធ្វើតេសបើតែម៉េចតាមើលអាឯងចាំមើលតាមកអញឲ្យធ្វើតេសធ្វើតាមអញអាយធ្វើកើតមកចាអើយលោកតាអត់ព្រមធ្វើវត្តក្បែរភូមិសោះពិតមែនទេបងអើហើយចូលឆ្នាំម្ដងអូនអីហែកបងវិចិត្ររៀបការហើយចាបងស្រឡាញ់អូនឯងដូចច ਵਾ បណ្ដិញចឹងអូនឯងស្រឡាញ់បងមិញដូចឡានក្រុងចេញចោលមិនចឹងបងបាក់ណាស់ហើយគេថាអូនឯងបងវាថាអឹមមុខយើងវាថាអូនឯងស៊ីគ្នាពួកមិនណាប៉ែនេះប៉ែបោកប៉ែប៉ែវាអាចក្បីទេកំប៉ែគេចូលឆ្នាំលួតទេចូលឆ្នាំចូលអីមកគួរចាំអើយអេខ្មែងគេដឹងណាស់ដឹងគាត់ដឹងត្រូវបងបើអញ្ចឹងឯងទៅនៅមួយប្រពុតទៅឲ្យមានប្របីនេះមានសវៈមានបែកឯងមិននៅមួយអញ្ចឹងឯងទៅដើរមួយប្រពុតបដោទៅចឹងហ្នឹងដែរផងឯងអូក្លាហានឡងពិតមែនឯងបងទៅណាហ្នឹងទៅឯងចូលឆ្នាំនៅភូមិយើងអត់ទៅសួរទៅណាបោកឯនេះស្អីកូនសង្សាបាទអីសង្សាខ្ញុំហ៎មកព្រលឹងអត់ចាប់ជាតិមានសង្សាស្អាតទេណាអីចុះខ្ញុំផតមនាងនេះកំពុងមានអាចគូគ្នាដែរអាចឹងពូម៉ាយឆ្នាំហ្នឹងអាយុម៉ាណហើយម៉ា37 37ណាបូនអញឯងយល់ហើយបានហើយបងម៉ានអាយុម៉ាពូម៉ាហ្នឹង27អីមុខម៉េចទៅ27ហើយហៅបងចេះតែអញ្ចឹងហ៎41 41 41 41ហៅបងហៅបងអូនបងអើបង41ហៅបងអើហៅហៅបងបាទបងអើថ្ងៃជុំថ្ងៃចេះតែហៅបងណាអូនឯងចេះតែលេបរួយដែរអាមុខចឹងអីសង្សារបស់ខ្ញុំខ្ញុំត្រូវលេបរួយចឹងហីឃើញហីខ្ញុំលេបបងឯងវិញចុះអើអូយចឹងនេះចុះបាបគេម៉ាអើយឯងណាឯងណាឯងបើចង់ដើមអញឯងធ្វើថោកគេឯងមិនដើមអញទេផ្ញើលុយសិនមក
Mẹ à, bị hàm buồn. Mơ bị chơi anh. Mơ bị chơi hả? Anh cắn rồi. Ủa anh cắn rồi. Ủa nhé à nhai mẹ. Mẹ ông nó chết vào đâu nhẹ mà đai. Mẹ nó ngắt. Ê, không mẹ ngu đâu hả? Mà bà mẹ anh tính ơi. Ủa chào anh tính ơi mà phí. Bị buồn bà buồn. Sao hả xây? Hey! Ôi quá. Ôi. À. Ai thơ chăng mà bạn còn à. À. Ô à đi qua đó đi qua đó. Quá cái. À, à đi thơ tê phần năng à. Cái mà chắp ai à đi. Anh đi nhau. Được mày anh. Anh đi mà chắp cái bạc cát. Ê. À đi luôn là qua hả một. Đi ai có chắp đã đi. Ai ê. Cho mày đi. Đi à đi. Anh đi. Tụi anh đó anh đi. Chạy mà chạp ấy bỏ anh. Anh cũng có nhò lắm. Ê nè. Khó đấy. Bóng chui nhóm bọn. Pi nét nó sắp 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 Ôi, lùa lẹ quá cây mà. Ôi, mày ở chứ bình đáng ghê. Ôi, cái chỗ này mà cái gì mà tao khô thân nạc ra chỗ đấy. Ngọc rồi, ngọc nhau. Ôi, bọn ấy bình lạc ô nó hả lý. Xong bây đẹp đá đó, bà mưa ở khơi cái nạm lông, phong ba con chất phơ. Mày ở trên bà đá. Giọt mơ. À, mày ở trên bà đá, anh khăn phê. Mày ở trên bà đá. Mày ở trên bà đá ghê. Nâu mùa ở trên chỗ, chỉ lòng phơ khơi. Khoan ngất đồ phơ quát khơi chứ. Phơ đó. Thôi cầm lê chăng ạ, chô cho năm đi ta. Ủa trời ơi. Mùi xa mà anh vay mến cho phí ạ. Phí nè. Ê, đi khoảng chứ anh đi. Gần mà mô. Nhưng bạn, nhà bạn hết. Ơi, cho năm nè. Khai măng xong là đấu to ta chá chá năng bà bùa là khám hình. Ai lên tư là biếp bổ ran bổ bây ni tư. Lẹ cả xa anh tư. Khóng mô ăn tư. Tiên phố hạt tư. Anh này bị đám này ta đám sắc chơ tư. Ở bà chá chá dân mà nuam lên ọt tê. Khám anh vì mình lên chăng tê. Vì kết tập với á thông ba anh như anh hoa năng. Bạn thả giá bà lấy khám anh ơi. Tại nà ơ sát ơ ấy nè. Dân ồ. Bọn bạn mình. ฮ่าๆๆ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 
អាណៃបោសះសារាចោអាពីរអ្នកនោះមើលហើយចាសញ៉ៃញ៉ៃញ៉ៃទៅណាគេសៅញ៉ៃញ៉ៃតែបើសាប់បាស្អប់ចឹងសាប់អារឿងទៅលេងបាត់មិនសៅហិញគប់ទឹកទៅណាខោចូលឆ្នាំ7នេះគេមិនលេងចឹងទេហ្នឹងហើយអូម៉ាចូលឆ្នាំចូលខែមិនខ្វះទេលបែងលេងណារំវងបោះអង្គុញចោលឈូងហើយជាបងបងចំរៀងគាត់ជៀងឥឡូវយើងគិតលេងរំឲ្យឃ្លោកហ្នឹងគ្រៀងដល់ព្រោះយើងគ្រៀងក្នុងភូមិយើងអីបាទបាទនិយាយរឿងលេងបោះទឹកគប់ទឹកគប់ទឹកនៅបាត់ដបងកាលឆ្នាំមុនមែនខ្ញុំទៅលេងសិតដាក់តយោអា5ផឹងបាញ់ហ្មងអូសាហាវមែនតើកុំលេងតោះគេលេងបាញ់បាញ់ចង់បើកឡានកុំឲ្យយើងចាប់ផ្ដើមរំពងរំពងឲ្យមកដាក់ជើងហ្នឹងហើយរំពងរំពងរំក្បាច់សារវ័នហ្នឹងវាជាប្របីនេះបងយើងមកខ្ញុំនិពន្ធមកបត់ចាំពុនបងអីបងខ្លួនឯងហ្មងជឿជឿអត់ធ្វើម៉េចឲ្យតែសបាយឲ្យតែសបាយភូមិយើងដើម្បីបានសេរីសួស្តីណែសារវ័នវិញទឹះអូមានសារវ័នចឹងហ៎បងមានតាអូឲ្យសារវ័នអើយឲ្យរវាងរបីអ្នកអើយសារវ័នណារវាងរបីអើយហើយកូនកំឡោះចូលដល់រោងជ័យឃើញមុខកាយកូនស្រីបកាច់ដៃរស់សារវ័នមិនចង់ចង់មកខ្ញុំមកបកាច់ចឹងបាទចង់ចង់ត
ទុំនោះបើគាត់ហែចូលដល់រោងជ័យឃើញកូនស្រីស្អាតពេកប្រកាច់ហ្មងហើយសារវ័នណារយរវ័ងរវ័ងស្អីចេះរមទេហើយសារវ័នណារវ័ងរវ័ងអើយចាក់ពងរៀបទំកាត់សក់ចាប់តសុខហើយឡើងឆ្កក់ហោះរមសារវ័នអីហ្នឹងពងកាត់សក់ហ្នឹងហោះរមសារវ័នទៅចុះបស្លាយភ្លេងជួលភ្លេងមកអស់ទាំងលុយហើយសារវ័នអើងអើយរមសារវ័នអ្នកអើយសារវ័នរីមីរបស់អមតើប៉ះគល់អស់ចាបែកចំោះចេញឈាមហេទូហើយឡើងភ្លាមថាអញរមសារវ័នអីបែកចំោះឲ្យចង់រមទៀតសារវ័នចូលស្ដាយភ្លេងស្ដាយភ្លេងអូអីសារវ័នណាងឲ្យគូឲ្យសង្វេកអ្នកអើយសារវ័នណាងឲ្យគូឲ្យសង្វេកអើសង្វេកអីទៀតទុំសំគុំចូលផ្សំតំណេកដឹកដៃអើយម៉ែក្មេកហោះរមសារវ័នដឹកដៃម៉ែក្មេកមិនដឹកដៃម៉ែក្មេកណាទៅរមសារវ័នចូលអានេះចូលសំតានេះគឺមិនពលួតភ្លើងចាស់ទុំសំគុំហើយពលួតភ្លើងផ្លែតទិញវ៉ាប់មកមិនអីដៃម៉ែក្មេកសោះហើយសារវ័នអើងអើយអសន្នរវ័នអ្នកអើយសារវ័នណាអសន្នរវ័នអើយមីនាងដេកកាប់ខ្ញុំចាប់ឲ្យផ្ងារួចហើយអើយខ្សឹបថាឡើងរមសារវ័នតែតាមានមកយាយទៅលោកអីចំណាំនឹងផ្លែច្រើនក្រោយផ្លែខ្ញុំនឹងផ្លែចាឯសារវ័នអើយរមិនរវ័នអីអើយសារវ័នណាតាមគ្នាទៅមិនរវ័នទៀតឯងប្រហែលជា30គ្លាទៀតមិនទៅមិនមានចាអត់រមរមតាអីសារវ័នអើយអីសាន់រវ័នចាប់ផ្ដើមជាងជាងដាក់ដៃអីសារវ័នណាងអើយរវែករវោកអ្នកអើយសារវ័នណាងអើយរវែករវោកអេក៏ទៅលើកជើងខោឡើងលហើយគូតខោខ្វោកតែតែអើយតោកយោកស្ទុះរមសារវ័នអីតោកយោកចេញតែតោកយោកអីសារវ័នណាងអើយរវីរវោកអ្នកអើយសារវ័នណាងរវីរវោកអាចារ្យលើកដាក់ចូលទៅក្នុងមជ្ឈុះថាអាចារ្យឲ្យដួលព្រុសស្ទុះព្រមសារវ័នអូខេរមព្រះអាចារ្យហេដល់ឈឺភ្លេចផ្លឹកហ្នឹងចូលដល់មជ្ឈុះហើយចូលមើលព្រមសារវ័នទៀតនាងដាល់អើយសោះសង្ហាណែឆ្នាំនេះខ្ញុំគិតថានាំអូនឯងដើរឲ្យសប្បាយចូលឆ្នាំម្ដងខ្ញុំចង់ដើរលេងដែរបងចង់ហ៎ចាមកស្រួយដល់នេះស្រួយតាំងពីយូរបងចឹងហ៎សារវ័នអើយរវីមរវីមនាំអូសារវ័នអើយពីយ៉ាងហ្នឹងមែនរវីមរវីមបងឲ្យមកដៃបែកមាត់ឥឡូវបង្កាច់ជាឈាមឲ្យឯងអើយនាំគ្នាត្រៀមដឹកទៅពេទ្យអូហេហើយអត់សบายជើងអត់អីមកពីណាអ្នកប្រាំមួយខ្លួនអើយមកឲ្យជួយចូលរួមលេងអូសម្លៀកបំពាក់មកទៅដល់ហ្នឹងមកមកលេងកំសាន្តទាំងអស់គ្នាណាបងភូមិយើងអ្នកស្រុកមកពីខាងណាមកដែរបាទនៅខាងណាដែរអេក្នុងវត្តក្នុងអីពាក់មួយមិនចេះទេមានក្នុងវត្តណាទៅក្បែរផ្ទះទៅក្រុមរាំស្វាយទៅយកពីគេទៅពាក់ខ្លួនឯងមែអាមួយទូចយកនឹងអត់អេមកខ້ອຍដាក់អាមួយទូចមួយទៀតដាក់អាមួយទូចមិនងាយយកបោះរក់បងណាយកមកណែអូនចូលលេងក្បាលខ្សែមកគ្នាហើយឲ្យយកវិញមកចូលវាអត់ចូលហើយយកខ្លែងពូកកណែអូនពូកកហើយទុករេអារាសបើមែននេះអេអត់មកទៅហើយអាចណែហើយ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 អូយលោកអាចជួយផងលោកហើយអូណែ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 ហើយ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 អាយឌឺឌឺឲ្យគេរួមផងឌឺឌឺឲ្យគេរួមគេរួមគេឌឺឲ្យឌឺអានេះវាយណាទៀតអញវាយអូនអានេះគេកំពុងតែរួមសបាយអាមិនគេកំពុងតែរួមឲ្យប៉ាន់ប៉ាន់ណាទៅចាញ់គេពីរនាក់ទៀតឌឺវាវាយអញអត់ដោះដែរឲ្យបាចឹងហើយអេបាបាបាអើយវាយមុនចាញ់អណាទៀតម៉ៃអីម៉ៃអីអានេះអានេះម៉ៃខ្វែងអញម៉ៃភ្វែងម៉ៃខ្វែងអើម៉ៃអីម៉ៃឯងធំក្តុបអញវាយច្រឡំណ៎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 ណ
អាជើងកាងនោះហ្នឹងឯងអាណាជើងកាងណាជើងកាងនោះហ្នឹងឯងណាជើងកាងជើងកាងឯកាងស្រីនោះហ្នឹងឯងអាសបាយក្នុងភូមិរំលេងកំសាន្តបុណ្យចូលឆ្នាំកាងមិនស្រីទាំងអស់ហ្នឹងស្រីបោះឯងទាំងអស់អាមានស្រីបោះឯងហើយមានកាងអស់នាងអាច្រឡំអាគេមានកាងហ្នឹងស្រីអស់បាក់ខ្ញុំទូដឹងគាត់ថាពួកសំរឿងតាពួកនេះនេះនេះគូដឹងអញគូដឹងឯងតែមួយហើយមិនបានហើយឯងធ្វើចង់គាត់ស្មាពីអាយកូនមកខាងណៃមែនអាយគូទៅដឹងគាត់ណាហើយមិនក៏ទៅហើយមិនបងចូលណាអេនេះគូទៅដឹងបោះនេះអាគូហឺអេមកចាប់ដៃចាប់ជើងមកបោះនេះនេះណាណាណាគាត់រំលេងកំសាន្តសប្បាយក្នុងភូមិបាទនិយាយកាលពីម្ដាយចូលស្ដីទៅដឹងណាថាកូននឹងត្រឹមត្រូវណាស់ល្អណាស់ខ្ញុំមិនឈួតខ្ញុំមិនឈួតទេតែឥឡូវវាមកធ្វើកាងអុកឡុកនៅក្នុងភូមិអញ្ចឹងខ្ញុំផ្ដាច់លាន់តប៉ាត់ទេរឿងផ្ដាច់ផ្ដាច់អីអូមអាយអូនបងអេកុំផ្ដាច់ខាងមកទៅលាន់តែឡាយឈួតបោះឈួតហ៎ចង់ទេណាទួលអើយឈួតអីកុំចង់អូមនេះនេះមើលកូនអូមអាយហើយកូនមិនខ្ញុំតឡាយហើយខ្ញុំទៅចង់ធ្វើទៀតហ៎ម៉ែនោះសិតតកូននឹងអូយល្អហើយល្អណាស់ពុតពុតណាស់ធំធំណាស់ឥឡូវមកអុកលុកពេញភូមិទាំងអស់កុំចេះបាច់ផ្ពាល់គេកុំចេះសាំងតាលៀបគេពេញណាពេញណាចេះប្រខោចកូនចេះសួរសាស្អីនេះណែពីមុនតាម្នាក់ទេណាគេដឹងហើយអាមួយនឹងខូចរហូតចាប៉ុន្តែឥឡូវនេះនេះនេះមិនឫស្លូតធម្មតាសោះអ្នកសុំដាក់ភូមិយើងសោះឥឡូវអានេះសែបគប់មិត្តអកក់សັບតែខូចដូចគ្នាដែរហើយក៏ឲ្យចូលលក្ខណៈឲ្យសារវ័នអើយសារវ័នអើយជឿរកសារវ័នអើយបែកមាត់លោអើយណែសារវ័នអើយកំពុងតែកាច់កោចកមកលប់ខ្ញុំជួនតិចបាត់នឹងអ្នកណាអ្នកនិពន្ធបាទអ្នកណាអ្នកនិពន្ធខ្ញុំអត់ដែលឃើញបលណាចេញខ្លួនខ្លួនឯងអត់ទាន់ចេញទេប្រុងចេញហងមាសមិនដេកយោសាប្អីបាទអូឥឡូវកូនខ្ញុំធ្វើម៉េចវាសែបគប់ជាមួយមិត្តភក្តិមិនល្អក៏ឯងដើរជាមួយវាធ្វើអីអូម៉ែគេថាចូលស្ទឹងតាមបាត់នោះហេមិនមែនចឹងទេកូនត្រូវសែបគប់ជាមួយមិត្តល្អដល់កូនឯងសែបគប់ជុំមកមកមកអាឡាខ្ញុំផ្ដាច់ចិត្តខ្ញុំក្រឹកចាំតែចូលអត់កូនអើយមីងអឿននេះក៏ថាផ្ដាច់ពាកខ្ញុំផ្ដាច់ពាកអើយពាកអត់ពាកអើយហើយអើយហើយផ្ដាច់ហើយហើយបើយកទៅអញខ្ញុំមិនយកទៅអញទៅអញកូនអញឃើញអត់ឥឡូវគេផ្ដាច់ពាកគេជូនពាកវិញឥឡូវនេះឲ្យម៉ែយកមកគាត់ទុកឯណាដាប់ឥឡូវមុខមាត់ទុកឯណាមិនសំខាន់ទេសំខាន់ត្រង់រឿងថាចូលឆ្នាំម្ដងមួយឆ្នាំមានតែ3ថ្ងៃទេសុំគួបរិយាកាសសប្បាយសប្បាយគុំលេងអញ្ចឹងវាអត់កើតណាលេងអញ្ចឹងសងសាគេមកចាប់ដៃចាប់ជើងមិនចាប់ចាប់ជើងទេអ្នកសុកអ្នកភូមិជាមួយគ្នារាប់អានតាំងពីតូចមកនេះមិនដែលទៅប៉ះពាល់ស្អីដឹងតែដឹងតែមាននាងមានគូទៅដឹងហើយហ្នឹងចាភូមិផងបានមកប្រកាន់អញ្ចឹងណែគុំធ្វើអញ្ចឹងវាអត់ត្រឹមត្រូវទេគាត់តែរាំលេងធម្មតាសោះហ្នឹងអូយខ្ញុំវាយលេងដែរហ្នឹងអីវាយលេងវាយលេងចូលជាប់គុកលេងដែរហ្នឹងអ្នកទាំងពីរហ្នឹងក៏ថាមិនទាន់រួចខ្លួនដែរមកថាវាយគេផើលពេញភូមិធ្វើអកប្បកិរិយាមិនសមរម្យជាលក្ខណៈយើងដើរតាមវិញនេះខ្មែរអញ្ចឹងប្អូនទាំងពីរនេះអាចអញ្ជើញទៅកន្លែងណែម៉ែខ្មោចម៉ែខ្មោចអូម៉ែខ្មោចម៉ែខ្មោចយកតែអាញាធរដែនដីឲ្យអប់រំហ្នឹងហើយដឹងខុសទៅឲ្យខ្លួនធ្វើអញ្ចឹងបាទឈុតឆាកកម្លាំងសម្ដែងជួយទស្សនជនទស្សនាពេលនេះសន្មតតែចាប់តែប៉ុណ្ណេះប្រសិទ្ធពរជ័យស្រីមកប្រសើរជួយទាំងទាំងអស់សូមប្រកបជួយប្រទេសតែគ្រប់ទិវារាត្រីជូនពរឆ្នាំថ្មីជោគជ័យថ្មីអ្វីៗគ្រប់យ៉ាងសំនឹងបំដងបាទអរគុណបាទសូមអរគុណដល់ក្រុមកំប្លែងរមិតដែរបងដែរហើយគេថាជំនាញក្រុមកំប្លែងរមិតក៏បានធ្វើការបង្ហាញជូននៅថាយើងជាកូនខ្មែរយើងត្រូវចេះស្រឡាញ់គ្នាជាពិសេសយើងចេះអាចស្រ័យឲ្យគ្នាទៅវិញទៅមកជាពិសេសក្នុងឱកាសចាំថ្មីនេះសម្រាប់មិត្តមិត្តយុវវ័យយើងក៏គួរណាស់លេងនៃការជះទឹកឬក៏បាត់មសាបាត់មសាអីណាបាទជាមាននៅជាដូចជាលបាយវិជ្ជាពេជ្រជាច្រើនមានជាការបោះអង្គញចោលឈួងទាញព្រាត់គេថាច្រើនមែនទែនបាទភាពសบายរីករយៈពេលជាង2ម៉ោងនៅក្នុងរបលយុវវ័យឧបត្ថម្ភធំបាវដោយចាស្រាប៊ីអាន់ឆើទឹកផ្លែឈើហ្វ្រេស៊ីសហការឧបត្ថម្ភដោយសាប៊ូទឹកលាងខ្លួនហ្វ្លរ៉េថ្នាំដុសធ្មេញគ្រូសាប់និងផលិតផល DT ជាចុងក្រោយយើងជុំទាំងពីរនាក់រួមទាំងសហការីចាជំនួសមុខឲ្យសហការីទាំងអស់ក៏សូមជូនពរដល់លោកអគ្គនាយកស្ថានីយទូរទស្សន៍ហងមាស HDTV និងលោកស្រីរួមទាំងក្រុមគ្រូសាឲ្យទទួលបានសុខភាពល្អជោគជ័យក្នុងឆ្នាំថ្មីនេះសូមឲ្យផលិតកម្មហងមាសរស្មីហងមាសស្ថានីយ៍វិទ្យុហងមាសរស្មីហងមាសនិងស្ថានីយ៍ទូរទស្សន៍ហងមាស HDTV ផ្ទាល់
កាន់តែទទួលបានប្រជាប្រិយភាពថែមទៀតនៅក្នុងឆ្នាំថ្មីនេះហើយមិនពេកទេជាចុងក្រោយក៏សូមគ្រប់ជំពូកដល់ទ្រទស្សនិកជនគ្រប់មជ្ឈដ្ឋានដែលតែងតែគាំទ្រស្ថានីយ៍ទ្រទស្សន៍ហង្សមាស HD TV ជំពូកឲ្យលោកអ្នកមានសុខភាពល្អជោគជ័យនិងសម្រេចនូវអ្វីដែលលោកអ្នកប៉ងប្រាថ្នាខណៈនេះយើងខ្ញុំទាំងអស់គ្នារួមទាំងសហការីសូមអរគុណសូមគោរពលា